ឥឡូវនេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាសាកស្រមៃទៅកាន់ទិដ្ឋភាពមួយជាពិភពចក្រវាឡភ្លើងពណ៌ដ៏អស្ចារ្យភ្លើងចាប់ផ្ដើមភ្លឺព្រមគ្នានៅពេលហ្នឹងអ្នកទាំងអស់គ្នាអាចស្រែកយ៉ាងខ្លាំងស្រែកឲ្យអស់ពីចិត្តអស់ពីបេះដូងរបស់អ្នកទាំងអស់គ្នាស្រែកឲ្យអស់កុំលាក់អូខេបងប្អូនទាំងអស់គ្នាពិតជាអស្ចារ្យខ្លាំងបំផុត I love youសូមជូនព្រឹត្តិការណ៍ប្រគំតន្ត្រីដំបូងគេ The Q Ride of the Queen Solo 2 Concert This is gonna be me This is really me នេះជាការប្រគំតន្ត្រី Solo 2 Concert ដ៏អស្ចារ្យដ៏មិនសន្លាងមួយបទពិសោធន៍មិនបំផុតមួយនេះនឹងបង្កើតភាពរំភើបញាប់ញ័របានវិលត្រឡប់មកផ្សារជាថ្មីនេះជាព្រឹត្តិការណ៍ប្រគំតន្ត្រីទូលោកធូខុនសឺតដំបូងរបស់កម្ពុជាតារាចម្រៀងអោបសុខុនកញ្ញានេះជាសូឡូធូខុនសឺតដ៏អស្ចារ្យដែលប្រជុំសើតែគ្រប់អាល់ប៊ុមចម្រៀងពីវីរៈរបស់ខ្ញុំប្រជុំបទចម្រៀងដែលបងប្អូនទាំងអស់គ្នាចូលចិត្តខ្លាំងនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2024នៅកីឡាដ្ឋានខេត្តវាលបៃតងទីរួមខេត្តបាត់ដំបងចាប់ពីម៉ោង5ល្ងាចតទៅកុំភ្លេចជួបគ្នាមានខ្ញុំនិងសម្រិតសម្រាងយ៉ាងពិសេសសម្រាប់បងប្អូនទាំងអស់គ្នាអូ We make a new history together សូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ The Q Ride of the Queen Solo Tour Concert Steam Blue Chat ថ្មីបង្កើតស្មារតីនិងបន្ថែមធម៌ពលដល់អស់ចា Uncle Sky Just Chill